បាទអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់វិស័យកសិកម្មខ្ញុំហាឆនម្ចាស់កសិដ្ឋាន400ដែលមានទីតាំងនៅក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីគណៈពេលនេះខ្ញុំបាទសូមបង្ហាញជូនអំពីមេបាពូជនៅក្នុងកសិដ្ឋាន400ពុកម៉ែបងប្អូនអាចបាទជ្រើសរើសយកធ្វើជាមេបាពូជបានគឺជាពូជក្រងសំពៅមៀតធំពុកម៉ែបងប្អូនណាមើលជើងលមៀតរោមចិត្តល្អពុកម៉ែបងប្អូនណាសំខាន់គឺរោមចិត្តល្អជើងលមៀតសាច់លឿងបាទមៀតធំមៀតក្រងបាទយកទៅធ្វើពូជអត់ខុសទេពុកម៉ែបងប្អូនណាបាទអញ្ចឹងកសិដ្ឋាន400គឺជាកសិដ្ឋានដែលចិញ្ចឹមនិងផលិតពូជសត្វច្រើនចម្រុះបាទនៅក្នុងប្រទេសកម្ពុជាហើយជាពិសេសគឺផ្ដោតលើមាន់ស្រែហើយនិងប្រភេទបក្សីចម្រុះក៏ដូចជាសត្វក្នុងទឹកខ្យងបាទបើខ្យងទូរ៉េនជាខ្យងពិសេសបាទក៏ដូចជាផលិតពូជកូនត្រីច្រើនប្រភេទតាមតម្រូវការពុកម៉ែបងប្អូនហើយក៏មានបាទសេវាប្រឹក្សាយោបល់លើជំនាញនិងបណ្ដុះបណ្ដាលជូនពុកម៉ែបងប្អូនលើជំនាញបាទដែលខ្ញុំបានរៀបរាប់មុនហ្នឹងគឺចិញ្ចឹមមាន់ស្រែនិងបក្សីចម្រុះចិញ្ចឹមផ្នែកសត្វបរិភពកម្មចិញ្ចឹមសត្វក្នុងទឹកដែលជួយឲ្យពុកម៉ែបងប្អូនមានទំនុកចិត្តភាពជឿជាក់លើការធ្វើហើយជាពិសេសជួយលើទីផ្សារជួយលើការរៀបចំផែនការជួយលើការទិញត្រឡប់មកវិញពងមាន់កូនមាន់ហើយនិងមេបាពូជមាន់ផងដែរអញ្ចឹងពុកម៉ែបងប្អូនដែលចង់ចំណាប់អារម្មណ៍ហើយចង់ពង្រឹងសមត្ថភាពកុំភ្លេចតាមដាននៅលើ Page របស់កសិដ្ឋាន400 Page ឆន55ឆនបាននឹងទទួលបានវីដេអូថ្មីៗរបស់កសិដ្ឋាន400ជាបន្តបន្តជូនពរពុកម៉ែបងប្អូនឲ្យមានសុខភាពល្អសុវត្ថិភាពគ្រប់ទីកន្លែងហើយជាពិសេសពុកម៉ែបងប្អូនដែលអត់មករាប់អានខ្ញុំកុំភ្លេចបាទចុច Like Follow ដើម្បីទទួលបាននៅវីដេអូថ្មីៗរបស់ខ្ញុំជាបន្តបន្តទៀតអរគុណពុកម៉ែបងប្អូនជួបគ្នានៅវីដេអូបន្តបាទមេបានេះពងចិត្តពងហើយបងណាយកទៅដល់ថែតមិនតិចទៅពងអំពន់តិចទៅអរគុណ